ពេលអឹមចាប់ខ្លួនស្ត្រីអ្នកចំនួនម្នាក់ឈ្មោះពេជ្រស្រីមុំឆោបបោកមនុស្សជាច្រើនអ្នកអស់ទឹកប្រាក់រាប់លានដុល្លារ TNM ទូរទស្សន៍អនឡាញលំបងគេនៅកម្ពុជាស្ត្រីអ្នកចំនួនហាយសូម្នាក់ឈ្មោះពេជ្រស្រីមុំដែល3ខាងឆោបបោកមនុស្សជាច្រើនអ្នកអស់ទឹកប្រាក់រាប់លានដុល្លារត្រូវបានកម្លាំងជំនាញកងរាជអាវុធហត្ថលេខាធិភ្នំពេញចុះឃាត់ខ្លួននៅវេលាម៉ោង 11:30 នាទីថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2022នៅចំណុចផ្ទះលេខ 4D លូវដាវីនបរិយវរៈជនក្នុងកោះពេជ្រសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញតាមដីការបញ្ជាឲ្យចូលខ្លួនរបស់អាយដាមជ្រឹងខ្មៅរាជអាជ្ញានៃអាយកាអមសាលាដំបងរាជធានីភ្នំពេញលេខ480អយកចុះថ្ងៃទី28ខែតុលាឆ្នាំ2022ពាក់ព័ន្ធករណីមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍ដែលអាចជួញដូរបានដោយការខាត់ខ្លួននេះមានការដឹកនាំអនុវត្តនិងសម្របសម្រួលដោយលោកបរិយអាជ្ញារងគឹមហុងសាននេះបើតាមការបញ្ជារបស់មន្ត្រីអាវុធហត្ថរាជធានីភ្នំពេញនារសៀលថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2022មន្ត្រីអាវុធហត្ថដដែលបានបន្តថាក្រៅពីនេះស្ត្រីខាងលើនៅមានជាប់ពាក់ព័ន្ធបណ្ដឹងជាច្រើនទៀតដែលបានប្តឹងចូលទាំងអាវុធហត្ថនគរបាលនិងតុលាការថែមទៀតផងសូមជម្រាបថាកាលពីថ្ងៃទី4ខែឧសភាឆ្នាំ2022កម្លាំងការិយាល័យនគរបាលព្រំប្រទល់កម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការស្រាវជ្រាវខាត់ខ្លួនជនសង្ស័យពេជ្រស្រីមុំនៅចំណុចមុខអគាររីសហាមឺសលប៊ីលឌីងលេខ5ផ្លូវលេខ282សង្កាត់បឹងកេងកងទី1ខណ្ឌបឹងកេងកងរាជធានីភ្នំពេញដោយអនុវត្តតាមដីកាបញ្ជាឲ្យចូលខ្លួនរបស់លោកជ្រឹងខ្មៅប្រិយអញ្ញានៃអាយកាអមសាលាដំបងរាជធានីភ្នំពេញពាក់ព័ន្ធករណីមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានទឹកប្រាក់ 780,000 ដុល្លារតាមពាក្យបណ្ដឹងរបស់ឈ្មោះលឹមពូនីតូភេទប្រុសអាយុ34ឆ្នាំមុខរបរពាណិជ្ជករប៉ុន្តែដោយសារមានអ្នកមានអត្តពលនិងទឹកលុយអន្តរាគមរដ្ឋការដោះលែងបាននៅក្រៅឃុំនិងដើរបិទបណ្ដាញសារព័ត៌មានធំធំមួយចំនួនផងដែរប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព